រស់នៅភូមិតកដាឃុំអឹងមលាខេត្តសៀមរាបខ្ញុំជាកសិករដាំបន្លែកាលពីមុនខ្ញុំដាំសសក់ប៉ុន្តែខ្ញុំដាំពូជបន្គីផ្សេងដាំពូជបន្គីផ្សេងដាំពូជគីផ្សេងដូចជាអត់សូវមានទិន្នផលល្អព្រោះវាផ្លេតិចខ្ញុំបេះបានតិចហើយការខ្ញុំដាំដុះក៏ខាតវាមិនសូវបានចំណេញប៉ុន្មាននេះឥឡូវខ្ញុំដាំពូជចិនចិត្តពូជផ្លេល្អបងប្អូនមើលពូជពូជគីផ្លេល្អហើយបានទិន្នផលខ្ពស់ខ្ញុំចំណាយទុនតិចខ្ញុំចំណេញបានច្រើនចិនចិត្តគឺជាពូជដែលមានអត្រាដុះល្អការលូតលាស់ឡើងគ្រឿងក៏ល្អវាឡើងល្អសងល្អអត់ល្ងាកល្ងាពិបាកយើងដើរលើកអុយប្រហែលទេព្រោះអីយើងលើកតិចតួចគឺហើយព្រោះពូជវាឡើងគ្រឿងល្អឥឡូវដល់វាផ្លែគឺផ្លែវាក៏ល្អផ្លែវាច្រើនកាន់ច្រើនអត់សូវក្លុកផ្លែទេផ្លែវាកាន់ផ្លែត្រង់ត្រង់អត់សូវមានវីអត់សូវមានជំរុះច្រើនដូចពូជទីដតេទេព្រោះពូជទីដតេកាលខ្ញុំដាំពីមុនវាមានបញ្ហាជំរុះច្រើនទោះបីយើងដាក់ជីប៉ុណ្ណាក៏នៅតែជំរុះច្រើនតែបើពូជពូជចិនចិត្តគឺពូជផ្លែល្អពូជផ្លែអត់ងាយអឺមានកែងកងពូជផ្លែត្រង់ត្រង់ផ្លែបន្វាគឺត្រូវនឹងទីផ្សារពឿទាំងពឿទាំងសម្បុរគឺត្រូវនឹងទីផ្សារហើយសាច់នៃផ្លែតសក់ក៏ផ្លែវាស្រួយហើយផ្អែមវាវាក្នុងស្នូលតូចសាច់ក្រាស់ផ្លែវាផ្អែមឆ្ងាញ់តោមួយទិញគឺផ្លែទឹកចិត្តមួយណាក៏ស្រឡាញ់មួយណាក៏ចូលចិត្តហើយចុងក្រោយសូមឲ្យអ្នកបងប្អូនកសិករក្រោយឲ្យបងប្អូនជឿនពូជចិនចិត្តតាមតាមមិនខកបំណងទេព្រោះអីផ្លែវាល្អផ្លែវាបានទិន្នផលខ្ពស់ផ្លែល្អផ្លែអត់មានងាយមានជំរុះហើយត្រូវនឹងទីផ្សារ។